ការលើកទឹកចិត្តខ្លួនឯងការបាក់ទឹកចិត្តឬបាត់បង់ការលើកទឹកចិត្តលើខ្លួនឯងជាទូទៅកើតមានឡើងដោយមូលហេតុសំខាន់ៗចំនួន3ទី1ខ្វះតំណុកចិត្តមនុស្សជាច្រើនមានជំនឿលើអ្នកដទៃដោយមិនប្រមជ្ញើលើខ្លួនឯងការខ្វះតំណុកចិត្តនិងការខ្វះជំនឿជឿជាក់លើខ្លួនឯងនេះហើយដែលជាមូលហេតុដ៏កំណត់បំផុតដែលបណ្តាលឲ្យយើងមានជំងឺបាក់ទឹកចិត្តចូលគិតបន្តិចទៅមើល បើយើងមិនជឿថាខ្លួនឯងអាចធ្វើបានផងតើយើងអាចធ្វើអ្វីបានទៅបាក់ទឹកចិត្តពេលព្រោះខ្វះទំនុកចិត្តដូចនេះអ្នកចាំបាច់ត្រូវទៅកលសាងទំនុកចិត្តនេះឡើងវិញអ្វីដែលសំខាន់បំផុតនោះតើត្រូវកលសាងទំនុកចិត្តខ្លួនឯងតាមរបៀបណាទី2ខ្វះការផ្ដោតអារម្មណ៍គេប្រកាសជាទៅដល់កោដៅដែលចុងទៅប្រសិនបើគេដឹងច្បាស់ពីកន្លែងដែលគេចុងទៅនោះផ្ទុយទៅវិញបើគេមិនបានដឹងសោះស្រពិចស្រពើឬវង្វេងវង្វាន់ ចំពោះកន្លែងដែលគេត្រូវទៅឬកន្លែងដែលគេត្រូវទៅច្រើនពេកឬជួបឧបសគ្គច្រើនពេកនោះគេនឹងខ្វះការផ្ដោតអារម្មណ៍ខ្វះការផ្ដោតអារម្មណ៍នេះក៏អាចបណ្ដាលឲ្យគេខ្វះការលើកទឹកចិត្តខ្លួនឯងផងដែរបើយើងមិនដឹងថាខ្លួនឯងចង់បានអ្វីផងតើយើងបានរបអត់ទាំងនោះមកពីណាហើយបើយើងមិនដឹងត្រូវទៅណាផងតើមានកន្លែងណាដែលគេត្រូវទៅដល់នោះតើត្រូវធ្វើយ៉ាងដូចម្ដេចទើបឲ្យយើងផ្ដោតអារម្មណ៍បានល្អបំផុតទី3ខ្វះការណែនាំ មូលហេតុមួយទៀតគឺខ្វះអ្នកទ្រទ្រង់ទឹះឬមិនដឹងវិធីសាស្ត្រក្នុងការលើកទឹកចិត្តខ្លួនឯងប្រសិនបើมันបានដឹងថាត្រូវធ្វើយ៉ាងម៉េចផងតើយើងមានកំពន្លឹងចិត្តមកពីណាដើម្បីធ្វើវាទៅអ្នកត្រូវស្វែងរកនូវទឹកទូលការណែ្នងដើម្បីកសាងកម្លាំងចិត្តចំពោះខ្លួនឯងបានយើងពិតជាមិនដឹងឬក៏ផ្លេចបាត់ទៅហើយក៏មិនដឹងថាយើងធ្លាប់បានធ្វើនិងបានទទួលភាពជោគជ័យដល់ធម៌មហាសាលមួយក្នុងជីវិតរបស់ខ្លួន ភៀបជុកជ័យដែលកើតចេញពីការប្រកួតមិនមែនជាមួយគូប្រជែងមួយឬក៏ពីរឬបីក៏ប៉ុន្តែគឺរាប់លៀនអ្នកហើយភៀបជុកជ័យនោះបានបន្តមកដល់ថ្ងៃនេះជុកជ័យនោះគឺជាការចាប់កំណត់របស់យើងក្នុងពេលបង្កកំណត់មានមេជីវិតឈ្មោលរាប់ពាន់លានបានប្រជែងគ្នាក្នុងគូបំណងដើម្បីទៅជួបជាមួយនឹងមេជីវិតនេះដើម្បីបង្កកំណត់ក្នុងច្បាប់ធម្មជាតិមានតែមេជីវិតឈ្មោលមួយប៉ុណ្ណោះដែលអាចមានឱកាសឈ្នះនោះគឺរុកអ្នកនេះឯង បណ្ណអ្នកมันពូកែទេនោះអ្នកក៏មិនឆេះដែរហើយនៅពេលនោះអ្នកក៏មិនឆេះទេនោះជោគជ័យនោះនឹងធ្លាក់ទៅក្នុងគណ្ដាប់ដៃអ្នកណាម្ណែក្នុងចំណោមគូប្រកួតប្រជែងรอบលៀនអ្នកនោះជាជាមិនខានអ្នកត្រូវតែតតួស្កប់ភៀបជោគជ័យពីគំនិតនេះហើយត្រូវតែប្រាស់ប្រាជ្ញាភៀបជោគជ័យនេះដើម្បីបង្កើតកម្លាំងចិត្តបន្តភៀបជោគជ័យផ្សេងទៀតកំណត់គោលដៅនឹងចងចាំវិជ័យនេះ យើងអាចដើរលើផ្លូវដែលគ្មានស្បែកជើងបានក៏ប៉ុន្តែយើងពិតជាមិនអាចដើរលើវិថីជីវិតដោយគ្មានគោដៅបាននោះទេ។អ្នកត្រូវតែយកចិត្តទុកដាក់ឲ្យបានខ្លាំងក្លាបំផុតពីព្រោះវាគឺជាចំណុចសំខាន់បំផុតនិងมันអាចខ្វះបានសម្រាប់ភាពជោគជ័យក្នុងជីវិតលើពីនេះវាក៏ដើតតួនាទីយ៉ាងសំខាន់នៅក្នុងការលើកទឹកចិត្តខ្លួនយើងផងដែរចូលគំនិតគោដៅឲ្យបានធំនិងច្បាស់លាស់បំផុតពីព្រោះវាក៏នឹងលើកទឹកចិត្តអ្នកបានខ្លាំងក្លាផងដែរគោដៅធំនឹងបង្កើតឲ្យមានការផ្លាស់ប្តូរដ៏ធំធេង ហើយក៏បង្កើតនៅការលើកទឹកចិត្តដល់ THOM THIEANG ផងដែរនៅតាមមត្តេយ្យប្រទេសជាលឿនខ្មែងខ្មែងត្រូវបានគេបង្រៀនឲ្យចេះកំណត់គោដៅហើយអ្នកដែលធ្លាប់ឆ្លងកាត់ការងារនៅថ្នាក់បឋមសិក្សាក៏ធ្លាប់ទទួលបានសំណូករបស់សាម័យបំផុតពីលោកគ្រូអ្នកគ្រូតើ THOM ឡាងចង់ធ្វើជាអ្វីឬក៏ចេះធ្វើអ្វីហើយអ្វីបានជាវាសំខាន់សូមចាប់ផ្ដើមដឹងឧទាហរណ៍ដល់សាម័យបំផុតមួយនៅថ្ងៃមួយមានយុវជនស្រស់សង្ហាបានបើកបដរបជនទំនឹកមួយគ្រឿងឆ្លងកាត់ផ្លូវលំមួយនៅទីជនបទ នៅពេលនោះគេក៏បានជួបនឹងកសិករម្នាក់ដែលកំពុងតែជួសរ애យុវជននោះឈប់រត់យន្តបើកកញ្ចក់រួចក៏សួរទៅកាន់បារោះជាកសិករនោះថាលោកពូតើផ្លូវនេះទៅឯណាកសិករហាក់ដូចជាមិនចង់ឆ្លើយឬក៏គាត់មិនលឺយុវជននោះឆ្ងល់ក្នុងចិត្តថាហេតុអ្វីបានជាគាត់មិនឆ្លើយប្រហែលជាមកពីខ្ញុំនិយាយភាសាទឹកហើយមើលទៅគិតនៅក្នុងចិត្តហើយយុវជនក៏សាកសួរម្ដងទៀតដោយសំលេងខ្លាំងជាងមុននិងประกอบដោយភាពគួរសមបន្តិចថាសុំទោសលោកពូតើផ្លូវនេះទៅឯណាដែរ កសិករងាកមួយបន្តិចតែមិនឆ្លើយតបយុវជនឈ្ងល់ក្នុងចិត្តនឹងចំណ ላይ ចិត្តកាន់តែខ្លាំងឡើងហើយបន្តគិតថាហេតុអ្វីបានជាគាត់មិនឆ្លើយតបសោះប្រហែលជាមុខបិខ្ជុំមិនចោះពេលលើរយុនហើយមើលទៅប្រហាក់ដូចជាមិនសូវគួសមគិតរួយយុវជនបានចោះពេលលើរយុនហើយបោះជំនាញទៅកាន់ចិត្តកសិកររួយសួរដោយសម្ដីគួរសមបំផុតថាសុំទោសលោកពូខ្ញុំសូមជម្រាបសួរថាតើផ្លូវនេះទៅណាដែរកសិករញញឹមបន្តិចរួចក៏បានឆ្លើយ ចូលយើងទាំងអង្គគិតទៅមើតាំងកសិករឆ្ល lãi យ៉ាងណាចូលកុំគិតថាគាត់ឆ្ល lãi ដោយលោកតាប្រម៉ាញ់អីសោះដែលថាតានៅនេះយូរហើយផ្លូវនេះមិនដែលឃើញតាទេវានៅតែនឹងកសិករនោះគាត់ពិនជាមិនឆ្ល lãi ដោយតាប្រម៉ាញ់នោះទេគាត់បានឆ្ល lãi ទៅកັນយុវជននោះថាមិនសំខាន់ថាតើផ្លូវនោះទៅណានោះទេតែវាសំខាន់ថាតើក្មួយចង់ទៅណាឲ្យប្រកាសប៉ុណ្ណោះតែត្រូវធ្វើដូចមិនដេចដើម្បីឲ្យកូនដើអាចបន្តលើកទឹកចិត្តអ្នកបានរហូត សម yup. ្ណូរបដ៏សំខាន់ហើយចំណលើរត់តែសំខាន់ពេលព្រោះមានមនុស្សច្រើនណាស់ដែលធ្វើអ្វីបានតែមួយឆាវរួចក៏រលត់បាត់ទៅវិញដោយភ្លើងច្បាំងអញ្ចឹងពេលកិត្តពីគោដៅក៏មានកម្លាំងចិត្តពេលឈប់ក៏បាក់ទឹកចិត្តទៅវិញនេះក៏ដោយសារតែយើងមិនបានរົບពិធីដែលរົບពិធីឲ្យវានៅជាមួយយើងជាប់ជាប្រចាំសកម្មភាពយើងអាចសរសេរដាក់នៅក្នុងក្រមបន្ទប់ការិយាល័យទូរសាទ័ពកុំព្យូទ័រនិងកន្លែងផ្សេងទៀតដែលអាចងាយស្រួលមើលនិងចងចាំជាពិសេសកន្លែងដែលអ្នកនៅជាមួយរាល់ថ្ងៃ កោដៅទាំងអស់នោះហើយដែលតែងតែបបដាក់ហើយយើងនឹងលើកទឹកចិត្តយើងដើម្បីបង្កើតកម្លាំងធៀបក្នុងដំណើរស្ពូនទៅរកវិជំនិកមនុស្សភាគច្រើនសរសេរកោដៅដាក់ក្នុងបន្ទប់តរខ្លួនពីព្រោះវាគឺជាកន្លែងដែលពួកគេអាយខិររាល់ថ្ងៃបន្ទប់គេងការិយាល័យរហូតដល់អ្នកខ្លះសរសេរដាក់នៅក្នុងបង្គុណទៀតផងមនុស្សមួយចំនួនទៀតដែលរួមទាំងខ្ញុំផងបានដាក់កោដៅដោយធ្វើជាហត្ថលេខារបស់ខ្លួនហើយមានឈ្មោះខ្លះទៀតក៏ចាក់វិជាស័កនៅលើរាងកាយតែត្រូវកំណត់កោដៅបានយ៉ាងដូចម្ដេច តើមានគោលដៅអ្វីខ្លះដែលយើងត្រូវកំណត់ពេលនិយាយអំពីការកំណត់គោលដៅឬអ្វីដែលយើងចង់បានមនុស្សមួយចំនួនបានគិតតែអំពីលុយលានផ្ទះជាប់ស្នាក់សិក្សានេះកម្រិតសិក្សានោះការសិក្សានេះមុខក្របនេះមុខក្របនោះក៏ប៉ុន្តែហាក់បើដូចជាភ្លេចរឿងសំខាន់មួយផ្សេងទៀតដូចជាសុខភាពសวัสดิភាពពិសេសសង្គមជាតិនិងភពផែនដីរបស់ខ្លួនតិច្ឬក៏ច្រើនខ្លាំងរឹកសោយចិត្តនឹងឆ្ងាយយើងត្រូវតែយកចិត្តទុកដាក់ក្នុងការកំណត់គោលដៅជុំវិញនិងចំណុចទាំងនេះដោយមិនគួរខ្វះមួយណាបានឡើយ ជាទ <laughs> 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 <tomhalf> ូទៅការកំណត់គោដៅមានតាមផ្នែកសំខាន់ៗដូចជាគោដៅសម្រាប់ការសិក្សានិងការអភិវឌ្ឍសមត្ថភាពខ្លួនឯងការងារនិងមុខរបរគោដៅគ្រួសារនិងញាតិមិត្តសុខភាពនិងសុវត្ថិភាពដល់ខ្លួនព្រមទាំងគោដៅសម្រាប់ប្រតិជាតិនិងផលផែនដីជាដើមប្រៀបធៀបខ្លួនឯងមិនមែនអ្នកតន្ត្រីនោះទេអ្នកឆ្នះរំលែងប្រៀបធៀបសមត្ថភាពជាមួយគោដៅរបស់ខ្លួនគណៈអ្នកចាញ់ប្រៀបធៀបសមត្ថភាពរបស់ខ្លួនជាមួយអ្នកតន្ត្រីជាកំហុសដោយធ្ងន់ធ្ងរបំផុត នៅពេលដែលអ្នកប្រៀបធៀបអ្វីដែលអ្នកមានអ្វីដែលជាសមត្ថភាពរបស់អ្នកជាមួយនឹងអ្វីដែលអ្នកដទៃមាននិងអ្វីដែលអ្នកដទៃធ្វើបានច្បាស់ណាស់ថាទングបែបនេះគឺជាការសម្ឡាប់ទឹកចិត្តខ្លួនឯងផ្ទាល់តែម្ដងលោកប៊ីកេតមហាសិទ្ធិលំដាប់ទី1របស់ពិភពលោក13ចំនួនបានលើកឡើងយ៉ាងច្បាស់ថាកុំប្រៀបធៀបខ្លួនអ្នកជាមួយនឹងនរណាម្នាក់នៅក្នុងពិភពលោកនេះបើអ្នកធ្វើដូចនេះមានន័យថាអ្នកកំពុងតែមើលងាយខ្លួនឯងហើយ សង្កត់បន្តិចទៅមើលក្នុងចំណោមមនុស្សជាង7000លានអ្នកនៅលើពិភពលោកមានមនុស្សច្រើនណាស់ស្ថិតនៅក្នុងក្រុមក្តពស់ជាងអ្នកដូចនេះអ្នកមិនអាចយកខ្លួនទៅប្រៀបធៀបឲបានគ្រប់គ្នានោះទេយើងពិតជាគ្មានពេលគ្មានគំនិតដើម្បីយកចិត្តទុកដាក់នឹងគ្នីអ្នកទាំងអស់គ្នានោះទេអ្នកខ្លះឃើញគេមេររបស់ទំនើបទំនើបសង្សាស្អាតស្អាតមានលុយច្រើនក៏ចាប់ផ្ដើមអន់ចិត្តឬបន្ទោសខ្លួនឯងរហូតដល់អ្នកជងវិញខ្លួនដោយសារការជាយមប្រៀបធៀបដោយខ្វះការពិចារណានេះ ជាស្ដីនៃខ្លាទៀតពេលឃើញកូនអុកញ៉ាំមានលួយចៃហឺហាមានឡានទំនើបទំនើបក៏ចាប់ផ្ដើមអន់ចិត្តនឹងខ្លួនឯងដែលផ្លេចທາງខ្លួនឯងគឺជាកូនកាសិកកទៀតផង ជប់បានជប់ទៅគ្មានប្រយោជន៍ឡើយរបស់របរនិងមនុស្សទាំងអស់នោះមិនអាចសម្រាប់ទឹកចិត្តរបស់អ្នកបានទេបើអ្នកមិនព្រមសម្រាប់ទឹកចិត្តខ្លួនឯងនោះគ្មាននរណាបំបាក់ទឹកចិត្តអ្នកបានឡើយបើមិនបានទទួលការយល់ព្រមពីអ្នកទេនោះកុំយកផ្លែប៉ោមទៅប្រៀបធៀបនឹងផ្លែក្រូចហើយកុំយកសត្វត្រីទៅប្រនង់ជាមួយនឹងសត្វទន្សាយមានមនុស្សតែម្នាក់គត់ដែលអ្នកត្រូវយកចិត្តទុកដាក់ត្រូវគិតត្រូវធ្វើដើម្បីគេត្រូវប្រៀបធៀបជាមួយគេនោះគឺខ្លួនអ្នកអ្វីដែលយើងត្រូវប្រៀបធៀបនោះគឺលទ្ធផលដែលយើងធ្វើបាន នោះគឺលទ្ធផលដែលយើងខំតាំងចិត្តតើវាមានភាពល្អប្រសើរជាងមុនទេតើវាមានភាពល្អប្រសើរខ្លាំងជាងមុនទេប្រាក់ខែពេលចូលធ្វើការងារដំបូងត្រឹមតែ150ដុល្លារហើយមួយឆ្នាំក្រោយមកឡើងដល់250ដុល្លារ អ្នកត្រូវតែរិចរាយដោយគំប្រៀបធៀបជាមួយនឹងប្រធានរបស់អ្នកឬអ្នកដែលធ្វើការយู่មកហើយអ្នកត្រូវតែរិចរាយពេលដែលអ្នកកំពុងជាម៉ូតូសេរីមិនសូវទំនើបមួយគ្រឿងដែលអ្នកសន្សំលុយតិចទៅខ្លួនឯងដែលការពេលមុនអ្នកជាកង់សោះគំប្រៀបធៀបម៉ូតូចាស់របស់អ្នកទៅនឹងឡានទំនើបតម្លៃរាប់ម៉ឺនដុល្លារដែលកូនសិទ្ធិកំពុងជីនេះ លោកស្រីប៊ុននីបលៀអតីតកេឡាំងកោរបបណាំងនៅលើទឹកកោះជនជាតិអាមេរិកបានលើកឡើងផងដែរថាការឈ្នះមិនមែនមានតែថាធ្វើបានល្អដូចគេនោះទេវាមានន័យថាអ្នកធ្វើបានល្អជាងអ្វីដែលអ្នកបានធ្វើពីមុនមកអាយដារ៉ា Hollywood និងជាអ្នករួមរបាំអាមេរិកដើមកំរៈរុស្ស៊ីមីខាអ៊ែលប៊្រីស្តើកើបានលើកឡើងផងដែរថាខ្ញុំនឹងប្រឹងរំឲ្យល្អជាងដែលណាម្នាក់នោះទេខ្ញុំនឹងព្យាយាមរួមឲ្យល្អជាងខ្លួនឯងតែប៉ុនោះ ជាមជ្ឈមជ្ឈមណ្ឌលភ្លេចនៅសម្ដីរបស់កីឡាករកម្ពុជាដែលបាននិយាយមុនពេលចិញ្ចឹមដំណើរទៅកាន់អូឡ িম ពិកការប្រជែងឆ្នាំ2012នៅទីក្រុងឡុងចក្រភពអង់គ្លេសថាការយកឈ្នះមេដាយមាសក្នុងកីឡាអូឡ িম ពិក គឺជាការລະបបបំផុតប៉ុន្តែអ្វីដែលខ្ញុំត្រូវធ្វើគឺប umbai ឯកតកម្មចាស់ដែលខ្ញុំធ្លាប់បានធ្វើនៅស៊ីហ្គេមប្រឆាំងមនុស្សជោគជ័យចេះប្រឆាំងមនុស្សជោគជ័យមិនមែនមានន័យថាត្រូវជួលពួកគេឬហៅពួកគេឲ្យមកធ្វើឲ្យយើងបានប្រោសប្រាសលុយនោះទេពេលប្រុសយើងប្រហែលជាគ្មានលុយឯណាដើម្បីជួលអ្នកជោគជ័យដែលជាមហាវិទ្យាឬអ្នកមានអំណាចទាំងនោះឡើយប្រើពួកគាត់ឲ្យលើកទឹកចិត្តយើងគឺមិនចាំបាច់អស់លុយមួយរៀលនោះទេយើងអាចប្រែអ្នកមានជាងគេបំផុតនៅក្នុងលោកដូចជា Bill Gates, Carlos Slim, Halou, Warren Buffett pet check មកហើយយើងក៏អាចប្រើមេដឹកនាំពិភពលោកដូចជាប្រធានាធិបតីអាមេរិកលោកបារ៉ាអូបាម៉ាប៊ីក្លនតុនចොតវ៉ាស៊ីនតុនឬមេដឹកនាំបដិការវៃក្មេងគឹមចឹងអ៊ុនជាដើមតើត្រូវប្រើបកគលទាំងនោះដោយរបៀបណាដែលមិនអស់លុយទៅការប្រើប្រាស់គំនិតទស្សនៈនិងជីវប្រវត្តិរបស់បកគលជោគជ័យគឺជារឿងដែលយើងអាចធ្វើទៅបានហើយប្រហែលជាមានមនុស្សបន្តិចទេដែលចৌចិត្តធ្វើរឿងដូចគ្នានេះមនុស្សជាច្រើនបានចৌគ្លងឃ្លាជាទស្សនៈល្អល្អទាំងនោះ ទៅបិទនៅក្នុងបន្ទប់គេងមាត់ទ្វាបន្ទប់ការិយាល័យក្នុងរົດយន្តព្រមទាំងលើផ្ទៃខាងមុខកុំជូតតែទៀតផងរបបទាំងអស់នោះបានជួយលើកទឹកចិត្តអ្នកជំនាញរាល់ពេលដែលអ្នកបានឃើញវាវានឹងជួយបង្កើតធម្មបុលដល់អស្ចារដល់អ្នកសម្រាប់ដំណើរជីវិតលើពីនេះរូបភាពឬក៏រូបថតរបស់បកគលជោគជ័យទាំងអស់នោះក៏ជួយយើងផងដែរលើពីគំនិតនិងទស្សនៈដំណើរជីវិតជាពិសេសចារឹកលក្ខណៈគួរឲ្យកត់សរសើរនិងចৌចិតរបស់ពួកគាត់ក៏ត្រូវបានគេចាប់អារម្មណ៍និងប្រើប្រាស់ ដើម្បីលើកទឹកចិត្តពីផងបកគលជោគជ័យនិងលបៃលបៃមួយចំនួនត្រូវបានគេចាត់ទុកជាជនគំរូឬក៏ជាវីរៈបាររៈឬក៏ជានិមិត្តរូបដែលក្មេងសម័យថ្មីនិយមហៅថា idol model ពេលនេះຖືថាយើងនឹកឃើញដំណើរមួយថាមានបរិមារម្នាក់ ដែលជីវិតມັນសូវទទួលបានភាពជោគជ័យឡើយថ្ងៃមួយគាត់បានទៅជួបជាមួយនឹងគ្រូហៅម្នាក់ដើម្បីឲ្យជួយមើលជោគវាសនារបស់ខ្លួនក្រំតែឃើញបរិសុទ្ធនោះព្រាមគ្រូហៅនោះបាននិយាយថាមើលរករៀងនិងវាសនារបស់លោកដូចជាមហាសិទ្ធិអាមេរិកម្នាក់នោះណា គ្រាន់តែលើបលៀមបរិមារម្នាក់នោះព្រឹត្តិកម្មតបលោកគ្រូប្រហែលជានិយាយខុសហើយស្ទើរតែមួយជីវិតរបស់ខ្ញុំมันមានភាពជោគជ័យអ្វីធំដុំឡើយហើយបច្ចុប្បន្ននេះខ្ញុំក្រណាស់លោកគ្រូទីក៏ឆ្លើយតបម្ដងទៀតថាលោកចាំមើលចោះมันអាចជិតបរិមារម្នាក់នោះក៏សួរបញ្ជាក់តើរុករឿងនិងវាសនារបស់ខ្ញុំដូចមហាស្ថិររុកណាទៅគ្រូទីក៏ឆ្លើយតបព្រលឹមថា គឺលោកមហាសាធិអាមេរិក B gate លោកចរានឆ្នាំក្រោយមកមកជំនួយរបស់ម្នាក់នោះមានភាពរីកចម្រើនជាខ្លាំងពីព្រោះបន្ទាប់ពីបានទិញរុបមករុកគាត់តែងតែចាប់អារម្មណ៍និងជាយាមស្ប៉ាញយល់អំពីដំណើរជីវិតនិងរបៀបរកស៊ីរបស់មហាសាធិ B gate គាត់បានរៀនយល់ច្បាស់អំពី B gate ហើយដំណើរជីវិត B gate ដែលបោកបញ្ចូលនិងវិធីសាស្ត្រនិងគោលការណ៍ជាច្រើននេះហើយដែលលើកទឹកចិត្តនិងជំរុញឲ្យគាត់ទៅទទួលបានភាពជោគជ័យនៅក្នុងមុខជំនាញនោះ ចូលស្វែងយល់អំពីគាត់សង្កេតមើលគាត់ស្ដាប់គាត់ដើម្បីស្វែងរកឲ្យឃើញអ្វីដែលគាត់បានធ្វើជាពិសេសត្រូវស្វែងរកឲ្យឃើញនៅចំឡើយហេតុអ្វីបានជាគេជោគជ័យយើងត្រូវគិតថាពួកគេក៏ជាមនុស្សដូចយើងដែរ ដូចនេះគុំក្រាន់តែចេះសរសាសូមអនុញ្ញាតឲ្យពួកគាត់ចូលរួមលើកទឹកចិត្តអ្នកផងដែរយើងមានសំណើមួយនៅយុគសម័យបច្ចេកវិទ្យាដូចទំនើបបច្ចុប្បន្ននេះគឺយើងគ្រប់គ្នាអាចស្វែងយល់តាមដាននិងរៀនសូត្របានយ៉ាងទូលំទូលាយបំផុតតាមរយៈប្រព័ន្ធអ៊ីនធឺណិតចង់ចាំនិងប្រើប្រាស់ភាពជោគជ័យរបស់អ្នកនិយាយពីភាពជោគជ័យតើអ្នកណាដែលមិនរីករាយមានមោទនភាពនឹងភាពជោគជ័យច្បាស់ណាស់ថាអាចនឹងបង្កើតដល់ស្នាមញញឹមក្តីសង្ឃឹមភាពរីករាយ ពិសេសការជួយជំរុញទឹកចិត្តយ៉ាងខ្លាំងក្លាសម្រាប់អ្នកដែលបង្កើតវាផងដែរលើកនេះអ្វីដែលសំខាន់ត្រង់ថាយើងបានប្រើប្រាស់ឬចេះប្រើប្រាស់វាដើម្បីបន្តសកម្មភាពជោគជ័យរបស់យើងដែរឬទេចូលចងចាំចរនិចរលភាពជោគជ័យរបស់យើងមិនត្រូវអនុញ្ញាតឲ្យវាស្ថិតនៅជាប់នឹងខួរក្បាលនិងដួងចិត្តរបស់យើងជានិចយើងត្រូវចេះរៀបចំភាពជោគជ័យទាំងនោះ ដើម្បីឲ្យដាល់ទួក្នុងការលើកទឹកចិត្តអ្នកឲ្យបន្តសកម្មភាពដូចតែទៀតជាជាងកកវេចោក្នុងបាត់សមុទ្រឬបណ្ដើបបណ្ដោយឲ្យភាពបរាជ័យរំខានដួងចិត្តយើងទៅវិញ ចូលសរសេរឬរំលឹករាល់សមិទ្ធផលដែលយើងបានធ្វើពិសេសរាល់សមិទ្ធផលជោគជ័យអាចឆ្លៀតមើលនិងអានវាម្ដងទៀតនៅពេលអ្នកចាប់ផ្ដើមបတ်បងការលើកទឹកចិត្តពេលប្រវៀននឹងជួយឲ្យអ្នកនិកស្រមៃដល់អ្នកដែលធ្លាប់បានធ្វើគឺអ្នកអាចធ្វើបានហើយអ្នកក៏អាចបន្តធ្វើវាបានដែរគំរងចាំគ្នាណាម្នាក់លើកទឹកចិត្តអ្នកឲ្យសោះមានតែអ្នកទេដែលអាចលើកទឹកចិត្តខ្លួនឯងបានហើយក៏កុំភ្លេចភាពជោគជ័យដែលអ្នកបានធ្វើនិងទទួលបានកឡងមកកិត្តក្រៅប្រអប់របស់អ្នក មនុស្សមួយចំនួនប ற்ப ិតបាត់បង់ទឹកចិត្តពេលព្រោះខ្លួនມັນព្រមចាក់ចិញ្ចင်းពីខាងលែងដែលធ្វើឲ្យខ្លួនបាក់ទឹកចិត្តនោះហើយកិត្តក្រៅពីអ្វីដែលខ្លួនធ្លាប់កិត្តគេកិត្តឬក៏ធ្វើតាមពិធីសាស្ត្រដៗដដែលបើទោះដឹងថាវិធីសាស្ត្រនោះมันអាចទៅរួចក៏ដោយរួចក៏បន្ទោសខ្លួនឯងថាគ្មានបានការ មិនបានជាមិនព្រមបកគ្លៀបបន្តិចដើរចេញទៅបន្តិចទៅមើលចូលគុំគិតអំពីអនាគតរបស់អ្នកដោយគ្រាន់តែសម្លឹងមើលអវ័យអវ័យដែលកំពុងមាននៅក្នុងប្រອບជីវិតអ្នកឲ្យសោះពិភពលោករបស់យើងមិនមែនមានទំហំប៉ុនប្រອບដៃរបស់អ្នកនោះទេហើយលទ្ធផលដែលយើងអាចធ្វើបានគឺធំធេងណាស់ដោយសម្ដីរបស់លោក William James ទស្សនវិទូដ៏ល្បីល្បាញរបស់អាមេរិកបាននិយាយថាបើប្រៀបធៀបទៅនឹងគណិតដែលមនុស្ស កបបីឈៀនដាល់យើងភ្ញាក់រលឹកបានតែពែកគ្នដាល់តែប៉ុណ្ណោះមនុស្សរស់នៅពីក្រមអ្វីដែលពួកគេមានដែលជាទូទៅយើងមិនត្រូវបានយកវាមកប្រើប្រាស់នោះទេដូចនេះយើងត្រូវចាក់ចិញ្ចែងពីប្រອບជីវិតរបស់យើងហើយដើរចេញទៅខាងមុខទៅខាងក្រៅឡើងទៅលើឬក៏ដើរចុះក្រោមបន្ទាប់មកយើងនឹងឃើញនឹងទៅទួលបានអ្វីយ៉ាងច្រើនចម្លើយឬដំណោះស្រាយពិតជាអាចមាននឹងទៅមុខរួចវាអាចទៅខាងមុខទៅខាងក្រៅទៅជំហៀងខាងលើខាងក្រៅឬខាងក្រៅ ໃນការគិតរបស់យើងសំខាន់ត្រង់ថាយើងហ៊ានដើរជិញទៅទីនោះដែរឬអត់គំមួនបាក់ទឹកចិត្តឬអន់ចិត្តនឹងស្ថានភាពដែលអ្នកកំពុងជួបប្រទះបើបន្តនៅទីនោះមិនមែនជាដំណោះស្រាយឬมันអាចដោះស្រាយបានទេនោះនិយាយឬក៏សួរខ្លួនឯងរៀងរាល់ថ្ងៃបាត់ណាស់ តែយើងបានចម្លាយពេលលីយ៉ាងច្រើននៅក្នុងការនិយាយជាមួយអ្នកដតីតែប្រហែលជាបាននិយាយតិចតួចឬមិនបាននិយាយសោះតែម្ដងជាមួយនឹងខ្លួនឯងបើយើងសួរថាតើអ្នកធ្លាប់និយាយជាមួយខ្លួនឯងដែរទេអ្នកខ្លះប្រហែលជាគិតថាការនិយាយជាមួយខ្លួនឯងគឺជារឿងចម្លែកនិងគួរឲ្យអស់សំឡេងរហូតគិតស្រមៃថាមានតែមនុស្សស្គួតទេដែលធ្វើរឿងបែបនេះជាទុតិយមនុស្សភាគច្រើនតែងតែគិតថាការនិយាយទៅកាន់ខ្លួនឯងគឺជារឿងដ៏ចម្លែកមួយខ្ញុំមិនដដែលគិតថាវាចម្លែកឬក៏មិនចម្លែកនោះទេប៉ុន្តែខ្ញុំគ្រាន់តែដឹង ថាវាពិតជាអាចលើកទឹកចិត្តខ្លួនឯងបាន តែអ្នកកំពុងរងចាំការនិយាយលើកទឹកចិត្តពីអ្នកដតីមែនទេតែអ្នកដតីតែងតែនៅជាមួយអ្នកគ្រប់ពេលវេលាមែនទេហើយពួកគេតែងតែចំណាយពេលវេលារបស់ពួកគេដើម្បីលើកទឹកចិត្តយើងមែនដែរឬទេតែអ្នកដតីដឹងច្បាស់អំពីរឿងរបស់យើងដែរទេខ្ញុំអាចឆ្លើយជំនួ່ນាក់បានថាពិតជាមិនមែនទាំងអស់នោះទេអ្នកគឺជាមនុស្សតែម្នាក់គត់ដែលអាចនៅជាមួយខ្លួនឯងគ្រប់ពេលវេលាហើយក៏មានអ្នកតែម្នាក់គត់ដែលដឹងច្បាស់ពីខ្លួនឯងពីអារម្មណ៍ដែលខ្លួនឯងកំពុងតែជួបនិងអ្វីដែលខ្លួនឯងចង់បានបានបំផុតពិសេសជាងនេះអ្នកក៏ជាមនុស្សតែម្នាក់គត់ ដែលត្រូវទៅទទួលរាល់ផលប៉ះពាល់ទាំងអស់ដែលកើតឡើងចំពោះខ្លួនឯងដូច្នេះចូលចាប់ផ្ដើមថ្ងៃថ្មីជាមួយសំណួរដែលអ្នកត្រូវឆ្លួរហើយអ្នកក៏ត្រូវឆ្លើយចូលសាកល្បងចាប់ផ្ដើមដោយសំណួរមួយចំនួនដូចខាងក្រោមតើអ្វីជារឿងល្អបំផុតដែលខ្ញុំត្រូវធ្វើនៅថ្ងៃនេះតើខ្ញុំបានធ្វើអ្វីខ្លះហើយហើយអ្វីខ្លះ ដែលខ្ញុំបានតរបានធ្វើតើការងារសំខាន់អ្វីទៀតដែលខ្ញុំត្រូវធ្វើនៅថ្ងៃស្អែកតើអ្នកណាក្លាសជាមនុស្សសំខាន់នៅក្នុងជីវិតរបស់ខ្ញុំខ្ញុំត្រូវធ្វើអ្វីដើម្បីគេលើកនេះអ្នកត្រូវបន្តសួរខ្លួនឯងជាប្រចាំរាល់ពេលអ្នកជួបប្រទះបញ្ហាបញ្ហាឬក៏ការលំបាកក្នុងជីវិតច្បាស់ណាស់ថាចម្លើយរបស់អ្នកអាចនឹងជាការគិតរបស់វាប៉ុន្តែចម្លើយដែលត្រឹមត្រូវបំផុតគឺសកម្មភាពរបស់អ្នកពេលខ្លះសំណួរសម្បញ្ញសម្បញ្ញជាប្រចាំថ្ងៃបែបនេះក៏អាចជួយលើកទឹកចិត្តអ្នកបានតិចទៅឡើយគ្រូចចូម៉ាស់ដែលបាន complaint ដល់របស់អាមេរិកក៏បានលើកឡើងពោលថាពី លោករបស់គាត់ដែលតែងទៅសួរខ្លួនឯងនៅពេលព្រឹកគាត់និយាយថាខ្លួនខ្ញុំអើយខ្ញុំអាចមានអតិពលដើម្បីធ្វើឲ្យខ្លួនរីករាយឬក៏មិនរីករាយនៅថ្ងៃនេះខ្ញុំអាចរើសណាមួយក៏បានដែរថ្ងៃមួយម្សិលមិញគឺស្លាប់បាត់ទៅហើយថ្ងៃស្អែកក៏នឹងមិនមកដល់ដែរខ្ញុំមានតែមួយថ្ងៃគត់គឺថ្ងៃនេះដូច្នេះខ្ញុំចាំបាច់ត្រូវតែរីករាយបង្កើតនឹងអនុវត្តវិន័យទៅខ្លួនយើងសង្កេតឃើញថាមនុស្សជាច្រើនខ្លាចណាស់ពាក្យថាវិន័យ ហើយពាក្យថាវិន័យនេះជាខែមរៈភាសាប្រែថាសាវកឬក៏អ្នកស្ដាប់អាវាតដូចនេះហើយនៅពេលដែលអ្នកមានវិន័យផ្ដងខ្លួននោះមានឯថាអ្នកកំពុងតែធ្វើខ្លួនឲ្យคล้ายតែជាសាវករបស់ខ្លួនឯងបើបកគលនាបានធ្វើបែបនេះជីវិតរបស់ពួកគេនឹងមានភាពអស់ចា ពុលគឺខុសពីអ្នកដតីដោយគេកំពុងបង្កើតឲ្យមានការគ្រប់គ្រងឯងគឺជាផ្លែផ្កាដល់ផ្នែកបញ្ផុតរបស់វិណ័យហើយវិណ័យនេះឯងដែលជាកំពុងជលកោដ៏សំខាន់ជួយជំលងអ្នកពីការអានវត្តឈ្មោះត្រកោដៅបើគ្មានវិណ័យទេដំណើរឈ្មោះត្រកោដៅប្រហែលជាមិនពិតប្រកបមិនច្បាស់លាស់គ្មានធម្មពុលហើយប្រហែលជាមិនទាន់បានដល់កោដៅផងក៏ទម្លាក់ចូលការជាយមផងក៏មិនដឹងបើទម្លាក់ការជាយមហើយកាលណាទៅយើងដើរដល់កោដៅនោះចាប់ផ្ដើមម្ដងហើយទម្លាក់ចូលហើយចាប់ផ្ដើមម្ដងទៀតការគ្រប់គ្រង កំពួនខ្លួនគឺជាសកម្មភាពដំបងនឹងចងក្រាយបំផុតតែមួយគត់តាមបង្កើតភាពជោគជ័យកម្ពុជាកីឡាករវីគុណគោលលំដាប់ពិភពលោកជនជាតិអាមេរិក Tiger Woods បាននិយាយថា អ <Nee> ្នកដែលអាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបាននឹងទទួលបានជោគជ័យជំនះការគ្រប់គ្រងខ្លួននិងការគ្រប់គ្រងអារម្មណ៍នេះហើយដែលធ្វើឲ្យយើងធ្វើដំណើរទៅកាន់ភាពម្ចាស់ការលើខ្លួនឯងហើយរ ول ពេលដែលមនុស្សអាចម្ចាស់ការលើខ្លួនឯងបានហើយគេក៏អាចម្ចាស់ការលើអ្នកដទៃនិងកំណត់នូវភាពជោគជ័យគេបានដែរស្រឡាញ់និងអស្ចន់អ្វីដែលមានអ្នកនិងมันមានអ្វីដែលអ្នកស្រឡាញ់ទាំងខ្លួនអ្នកมันបានស្រឡាញ់អ្វីដែលខ្លួនកំពុងមាននោះទេ គ្រប់យ៉ាងដែលលើពិភពលោកតែងតែកើតមានឡើងពីភៀបតេចទួយហើយភៀបតេចទួយទាំងអស់នោះគឺកើតឡើងពីភៀបគ្មានអវ័យសោះបើមិនបានចាប់ផ្ដើមពីភៀបគ្មានយើងក៏មិនមានភៀបតេចទួយនោះដែរ បើយើងមិនចាប់ផ្ដើមពីភាពតិចតួចទាំងនោះទេយើងក៏គ្មានរបោះធំធំទាំងអស់នោះដែរយើងត្រូវស្រឡាញ់អ្វីដែលយើងកំពុងមានពីព្រោះយើងត្រូវនៅជាមួយវារួមកម្លាំងជាមួយវាປราบប្រាស់វានិងទទួលការលើកទឹកចិត្តពីវាដើម្បីឈ بوص ទៅរកអ្វីដែលយើងចង់បានដូចពាកមួយឃ្លាដែលខ្មែរយើងនិយមហៅថាសរសើគោគេมันបានเต็มនោះទេខ្ញុំធ្លាប់និយាយទៅកាន់មិត្តភក្តិជាច្រើនថាស្រឡាញ់ប្រពន្ធដែលអ្នកមានអ្នកនិងមានប្រពន្ធដែលអ្នកស្រឡាញ់ ហើយគេតាំងតើអស់សម្瑙ក៏ប៉ុន្តែបែរជាឆ្ងល់ថាតើវាមានន័យដូចមួយដេចស្រឡាញ់ប្រពន្ធដែលអ្នកមានអ្នកនឹងមានប្រពន្ធដែលអ្នកស្រឡាញ់មិនមែនមានន័យថា នឹងមានប្រពន្ធថ្មីម្នាក់ទៀតនោះឡើយប៉ុន្តែយើងនឹងមានភរជ្ជិយម្នាក់ដែលមានចរិតលក្ខណៈដែលអ្នកស្រឡាញ់ចង់បានប៉ុន្តែបើអ្នកមិនជាយាមស្រឡាញ់ភរជ្ជិយដែលអ្នកកំពុងតែមានទេតើប្រកັດទេថាយើងនឹងភរជ្ជិយម្នាក់ដែលជាទីស្រឡាញ់នោះដោយសារអតិពលនៃក្តីស្រឡាញ់របស់អ្នកចម្ពោះមិត្ត100ឆ្នាំរបស់អ្នកនេះដែលធ្វើឲ្យនាងអាចរីករាយនិងធ្វើខ្លួនជានារីដែលអ្នកស្រឡាញ់ចង់បាននោះសុភាសិទ្ធមួយសរសេថាត្រូវស្រឡាញ់អ្វីដែលអ្នកមានមុនពេលជីវិតនឹងផ្ដាល់មេរៀនឲ្យអ្នកស្គាល់រសជាតិនៃ ការស្រឡាញ់អវ័យដែលអ្នកបាត់បង់ គ្រប់យ៉ាងអាចនឹងคล้ายជាការស្ដាយក្រោយនៅពេលដែលអ្នកមិនចេះស្រឡាញ់ហើយក៏ត្រូវបាត់បង់កំ plexta របស់ដែលអ្នកកំពុងមានគឺជារបស់ដែលមានតម្លៃបំផុតមិនមែនរបស់ដែលនៅទីឆ្ងាយឬក៏របស់ដែលជាស្រមោលនោះទេម្យ៉ាងវិញទៀតរបស់ដែលអ្នកមាននេះហើយដែលជួយលើកទឹកចិត្តអ្នកខ្លាំងក្លាជាទីបំផុតគិតថាថ្ងៃនេះគឺជាថ្ងៃល្អជាងគេបំផុតវិធីសាស្ត្រនេះគឺជាវិធីសាស្ត្រដែលស្ទីបចອບស្ថាបនិកក្រុមហ៊ុន Apple ដែលមនុស្សគ្រប់គ្នាតែងតែទទួលស្គាល់និងគ្រប់សរសើរនិងស្រឡាញ់ហើយយកមកអនុវត្តក៏คล้ายទៅជាបកគោល កម្ពុលមុរូបផងដែរមនុស្សមួយចំនួនមិនសូវមានការប្រព្រឹត្តអំពីថ្ងៃដែលគេកំពុងរស់នៅទេព្រោះគេគិតថាគេនឹងមានថ្ងៃស្អាតនឹងថ្ងៃមុខជាច្រើនទៀតពីមួយថ្ងៃទៅមួយថ្ងៃចេះតែគង់ផុតទៅចុងក្រោយគេនឹងមិនមានអ្វីជោគជ័យធំដុំនោះទេពីព្រោះគេតែងតែអាងនៅលើថ្ងៃស្អាតរបស់ពួកគេតែជាអកុសលថ្ងៃស្អាតនោះក៏មិនដល់មកដល់ដែរដោយបាត់ចម្រៀងមួយបាត់ក្រុមចម្រងជាងថាថ្ងៃស្អាតមិនដល់មកដល់ ឬធូមរោនៃវខំប៉ុន្តែស្ទីបចោបបកគលដែលធ្វើអើកក្រាកពិភពបច្ចេកាចង្វាក្នុងសតវតីទី21នេះបែរជាគិតថាថ្ងៃដែលលោកបំផុតគឺថ្ងៃនេះទៅវិញហើយគាត់ខ្លួននៅដោយគាត់គិតថាថ្ងៃនេះគឺជាថ្ងៃអវសានរបស់គាត់គាត់ជាយាមប្រឹងប្រែងធ្វើកិច្ចការជាច្រើនដោយគ្មានពេលវេលាទៅបាក់ទឹកចិត្តតបិតពេលវេលាមានតែមួយថ្ងៃនឹងតែប៉ុណ្ណោះការគិតបែបនេះក៏អាចជួយបង្កើនការជំរុញទឹកចិត្តនេះដើម្បីទៅទទួលបានភាពជោគជ័យផងដែរតើអ្នកអាចដឹងទេថាថ្ងៃស្អែកនឹងមានអ្វីកើតឡើងនោះដូចនេះ យើងត្រូវតែធ្វើអ្វីដែលយើងត្រូវធ្វើនៅថ្ងៃនេះបានច្រើនប៉ុណ្ណាល្អប៉ុណ្ណាកុំរស់នៅដើម្បីបំពេញគោលដៅរបស់អ្នកដឹកតីចូលកុំដើរតាមគោលដៅដែលអ្នកដឹកតីបានកំណត់ឲ្យអ្នកពីព្រោះជីវិតរបស់អ្នកមានតម្លៃមហាសាលនិងមិនអាចកាត់ថ្លៃបានដូចនេះមិនត្រូវប្រកល់វាឲ្យទៅកាន់អ្នកដឹកតីជួយចាត់ចែងនោះទេបពិណថាមនុស្សទាំងអស់រស់នៅតែមួយជីវិតប៉ុណ្ណោះពីព្រោះយើងមិនដឹងច្បាស់ទេថាតើយើងមានជិតក្រោយដែរឬក៏អត់ដូចនេះយើងគួរតែធ្វើអ្វីៗដើម្បីគោលដៅរបស់ខ្លួនឯងមិនមែនតែបំពេញគោលដៅអ្នកដឹកតី ហូតនោះឡើយមនុស្សខ្លះដោយសារគ្មានក៏ដើខ្លួនឯងក៏បណ្ដេបបណ្ដើឲ្យអ្នកដតីចង្អុលបង្ហាញឬដឹកនាំតរគោដៅរបស់គេវិញ គ <-Cosantique> <Rabbi> ោដៅរបស់គេគោដៅរបស់យើងมันប្រកាសថាដូចគ្នានោះទេក៏ប៉ុន្តែពេលខ្លះប្រសិនបើដូចគ្នាយើងក៏គូពិចារណាដើម្បីដើរទៅជាមួយគ្នាដែរក៏ប៉ុន្តែมันមិនមែនគ្រប់ពេលវេលានិងគ្រប់ទីកន្លែងនោះទេការដែលយើងគិតខិតខំប្រឹងប្រែងធ្វើការងារមួយចំនួនធំដើម្បីឲ្យសម្เร็จគោដៅអ្នកដតីវាពិតជាងាយនិងធ្វើឲ្យយើងបាក់ទឹកចិត្តណាស់ផ្ទុយទៅវិញបើអ្នកខំធ្វើការអ្វីមួយដើម្បីគោដៅរបស់ខ្លួនសំរេចបំណងរបស់ខ្លួនឯងនោះអ្នកនឹងទទួលបានកម្លាំងចិត្តដល់មហាសាជាមិនខាន អ្នករិទ្ធរាយមានកម្លាំងចិត្តពេលព្រឹកវាគឺជាគោលដៅរបស់អ្នកដែលអ្នកបានបង្កើតវាជាគោលដៅដែលនាំផលប្រយោជន៍ដល់អ្នកហើយពេលខ្លះ ទោះបីជាលោកបាក់ចានាងក៏អ្នកនៅតែអាចរិះសាកម្លាំងចិត្តដើម្បីវាបានដែរខ្ញុំធ្លាប់ជួបអ្នកចំនួនខ្លះបាននិយាយប្រាប់ខ្ញុំថាធ្វើការឲ្យខ្លួនឯងបានប្រាក់500ដុល្លារប្រសើរជាងធ្វើការឲ្យអ្នកដទៃបានប្រាក់1000ដុល្លារទៅទៀតគិតថាគ្មានអ្វីដែលយើងមិនអាចធ្វើបាននោះទេតើយើងធ្លាប់និយាយពាក្យថាមិនអាចមិនអាចញឹកញាប់ដែរឬទេតើយើងចូលចិត្តប្រើពាក្យពីម៉ាត់នេះខ្លាំងណាស់មែនទេបើបែបនេះមែនចូលអានពាក្យមួយឃ្លាខាងលើរបស់កម្ពុជាមេតបនិងជាអត្រីបារាំងរួចគិតម្ដងទៀតมันអាច របស់មនុស្សភ្លីភ្លើតែប៉ុណ្ណោះរហូតមកទល់ពីនេះតើមានរបបច្រើនប៉ុណ្ណាដែលមនុស្សធ្វើមិនតวนបាននោះចូលមនុស្សធ្វើបានចុះយើងជាមនុស្សដែរហេតុអ្វីបានយើងហ៊ាននិយាយថាมันអាចมันពេដល់រឿងមួយចំនួនខាងក្រោមมันតวนកាត់មានឡើងតើមានមនុស្សប៉ុន្មាននាក់ដែលក្តថារឿងទាំងនោះអាចកាត់មានឡើងឬក៏មាន មនុស្សអាចធ្វើបាននោះតែយើងធ្លាប់គិតតែថាមនុស្សអាចឡើងទៅកាន់ភពព្រះច័ន្ទដែលមានចម្ងាយប្រហែលជា380000គីឡូម៉ែត្រពីផែនដីនោះប៉ុន្មានអ្នកធ្លាប់គិតថាមនុស្សអាចធ្វើអាកាសដែលមានកម្ពស់រហូតដល់ទៅ829.84ម៉ែត្រដល់ខ្ពស់ហើយស្អិតស្អាតនោះចោះការបងកើតបាក់សារស្លាប់ដាច់ដែលមានតំនឹងរត់តោនហើយឲ្យហោះហើរបានរពាន់គីឡូម៉ែត្រយើងគិតថាវាមិនអាចទៅរួចប៉ុន្តែមានមនុស្សគិតថាគេអាចធ្វើបានដូចនេះហើយទិបរឿងទាំងអស់ ដែលគេបានគិតដែលគេមានចំណឿបានខ្លៃទៅជាការពិតទ ույ យទៅវិញបើពួកគេគិតថាมันអាចច្បាស់ណាស់គឺរឿងទាំងអស់នោះពិតជាមិនអាចធ្វើបានទេពេលយើងគិតថាมันអាចតើយើងមានកម្លាំងចិត្តមកពីណាធ្វើវាបាននោះគិតថាគ្មាននរណាម្នាក់ល្អឥតខកនោះទេ No one perfect ឬគ្មាននរណាម្នាក់ល្អឥតខកគឺជាទស្សនៈដ៏ពេញនិយមដែលគ្រប់គ្នាតែងតែស្ដាប់ឮហើយសំត្រជាក់ទៅហើយប៉ុន្តែពាក្យ Bookerly នេះពិតជាមានសារៈសំខាន់និងមានអត្ថិពលក្នុងការលើកទឹកចិត្តខ្លួនឯងរាល់ពេលបរាជ័យឬមិនបានសម្រេចអ្វីមួយ ពេលខ្លះមនុស្សម្នេអាចពូកែគ្រប់រឿងរឿងខ្លះមនុស្សម្នេអាចបកកែគ្រប់ពេលប៉ុន្តែមនុស្សម្នេមិនអាចពូកែគ្រប់រឿងក្នុងគ្រប់ពេលនោះទេបើទោះបីជាយើងបានប្រុងប្រយ័តយកចិត្តទុកដាក់ខ្ពស់ឬក៏ជាយឹមយ៉ាងខ្លាំងនៅក្នុងការងារកិច្ចការអ្វីគ្រប់យ៉ាងក៏ដោយវាមិនមែនមានតែលទ្ធផលគឺសុទ្ធតែជោគជ័យនោះទេពិបាកណាស់ក្នុងការជៀសឲ្យផុតអំពីភាពបរាជ័យគ្រប់ពេលវេលាទាំងនោះក្នុងស្ថានភាពនេះអ្នកមិនកូអស់សង្ឃឹមនោះឡើយ ត្រូវតែគិតថាគ្មាននរណាមេនល្អឥតខ្ចោះនោះទេពលគឺកំពស់ឬក៏ភាពបរាជ័យតែងតែកើតមានគ្រាន់តែអ្វីដែលសំខាន់គឺត្រូវបន្តរីរោគវិធីសាស្ត្រផ្សេងដើម្បីធ្វើវាឲ្យបានល្អជាងមុនតែប៉ុណ្ណោះក្រុមអសង្គមនៅពេលដែលអ្នកបង្កើតកំពស់ឬទទួលបរាជ័យតបិតអ្វីនៅលើលោកសន្តិវិជាជាងនេះมันមិនមែនមានតែរុកអ្នកមេនប៉ុណ្ណោះទេដែលធ្វើរឿងនេះធ្វើការងារដែលអ្នកស្រឡាញ់នៅក្នុងលោកនេះមានការងារច្រើនណាស់សម្រាប់មនុស្សធ្វើក៏ប៉ុន្តែក៏មានមនុស្សមិនតិចទេដែលកំពុងតែធ្វើការងារដែលខ្លួនមិនស្រឡាញ់ មនុស្សដែលកំពុងធ្វើការងារដោយមិនពេញចិត្តឬក៏មិនสบายចិត្តពិតជាបង្កើតនូវបញ្ហាជាច្រើនសម្រាប់មនុស្សនោះពេលយើងសួរទៅពួកគេថាហេតុអ្វីបានជាអ្នកនៅតែធ្វើវាទៀតគ្មានចម្លើយបើខ្ញុំមិនធ្វើវាទេតើខ្ញុំត្រូវធ្វើអ្វីទៅវិញជាចំណ lain ដែលពួកគេតែងតែឆ្លើយតបមកយើងលោកយេអំពីជម្រើសចិននិចកាលបានកាត់មានឡើង២ប្រភេទ២គឺទីមួយអ្នកដតីបានផ្តល់ជម្រើសឲ្យអ្នកហើយទីពីរគឺយើងជាអ្នកបង្កើតជម្រើសដល់ខ្លួនឯងតារាជម្រៀងអាមេរិក Dolly Parton ក្លបបាននិយាយថាបើអ្នកមិនពេញចិត្តដែលផ្លូវដែលអ្នកកំពុងដើរឬទេអ្នកអាចចាប់ផ្ដើមឬក៏ធ្វើផ្លូវមួយទៀតសម្រាប់ខ្លួនឯងទៅ ដូចនេះហើយយើងត្រូវតែបង្កើតជំរឹះឲ្យខ្លួនឯងពីព្រោះជំរឹះនេះតែងតែត្រូវចិត្តយើងជំនាញបើយើងនិយាយអំពីការងារវិញជំរឹះដល់ល្អបំផុតសម្រាប់យើងគឺធ្វើការងារដោយខ្លួនឯងការស្រឡាញ់នឹងបង្កើតឲ្យមានការយកចិត្តទុកដាក់និងបង្កើតឲ្យមានការពេញចិត្តចំពោះការងារនោះហើយអ្វីដែលសំខាន់គឺវាអាចធ្វើឲ្យយើងបន្តរំដៅបានយ៉ាងវិឆ្ឆ័យផងដែរដែលមិនបោះបង់វាចោលងាយៗនោះទេខ្ញុំមិនអាចបោះបង់ការងារនេះបានឡើយពីព្រោះខ្ញុំស្រឡាញ់ការងារនេះខ្លាំងណាស់ខ្ញុំពិតជាសប្បាយចិត្តណាស់ពេលដែលខ្ញុំធ្វើការងារដោយខ្ញុំស្រឡាញ់ទៅបីជា ទូបានជោគជ័យឬកបបរាជ័យក៏ដោយការស្រឡាញ់គឺជាគ្រឿងចម្រើនចិត្តដល់ខាងបំផុតដល់មនុស្សគ្រប់រូបគ្រប់ពេលវេលាគ្រប់ទីកន្លែងចូលដឹកនាំជីវិតរបស់អ្នកដែលអ្នកស្រឡាញ់ជីជាងអ្វីដែលអ្នកធ្វើដល់មិនពេញចិត្តស្វែងគុំរាល់បញ្ហានិងទាញយកផលប្រយោជន៍ពីវាសុភាសិទ្ធខ្មែរបានពលថាមានភ្លើងប្រកាសជាមានផ្សែងអ្នកមិនអាចមានមួយអត់មួយនោះទេគឺតាំងពីនេះតែកតទៅមុខណាមកណាជាមួយគ្នាជានិចមានបញ្ហាប្រកាសជាមានដំណងស្រាយ បណ្ណអ្នកភ្លេចរឿងនេះវាគឺជារឿងដែលគួរឲ្យកំសត់មួយដូច្នេះហើយហេតុអ្វីបានជាយើងត្រូវខ្លាចបញ្ហានោះបើយើងដឹងច្បាស់ថាមានបញ្ហាប្រកັດជាមានដំណោះស្រាយហើយបើមានដំណោះស្រាយប្រកັດជាមានឱកាសនោះមានរឿងមួយដំណើរការមានក្រុមហ៊ុនលក់ស្បែកជើងដល់ប្រ៣ដទុំមួយបានស្រាវជ្រាវនៅទីផ្សារដោយបញ្ជូនបុគ្គលិកផ្នែកទីផ្សារ២រូបដើម្បីស្រាវជ្រាវទីផ្សារនៅលើកោះដាច់ស្រយ៉ាលមួយបុគ្គលិកទីមួយបន្ទាប់ពីការចុះស្រាវជ្រាវបានរួចរាល់ពួកគេបានរាយការណ៍នឹងបដាល់យកបាល់ទៅកាន់ប្រធានថាលើកកោះនោះមានមនុស្សរស់នៅច្រើនណាស់ក៏ប៉ុន្តែ គួរឲ្យស្ដាយគ្មាននារីមនុញ្ញពាក់ស្បែកជើងនោះទេហើយពួកគេក៏មិនមានទំនលក់ពាក់ស្បែកជើងដែរដូចនេះយើងមិនគួរយកស្បែកជើងទៅលក់នៅទីនោះនោះទេពីព្រោះពួកគេមិនពេញផលិតផលរបស់យើងនោះទេបុគ្គលិកទី2គេសង្កេតឃើញដោយបុគ្គលិកទី1ដែរតែគេបາຍជាផ្ដោយយកបាល់ជុំប្រធានរបស់គេថាតំបន់នោះគឺជាទីផ្សារដ៏ល្អរបស់យើងពីព្រោះមនុស្សទាំងអស់មិនទាន់មានស្បែកជើងពាក់ហើយក៏មិនទាន់មានក្រុមហ៊ុនណាលក់ស្បែកជើងនៅតំបន់នោះនៅឡើយទេ រឿងសំខាន់មួយដំបងបងអោះដែលយើងត្រូវធ្វើគឺធ្វើឲ្យពួកគេដឹងអំពីអត្ថប្រយោជន៍នៃស្បែកជើងឧទាហរណ៍ដល់សម្ញដែលយើងឃើញរាល់ថ្ងៃបើមិនមានការស្ទះចរាចរណ៍ទេតើអ្នកលក់ផ្កាឬអ្នកលក់កសែតតាមដងផ្លូវអាចលក់ដាច់ច្រើនឬទេយើងពិតជាមិនសូវសប្បាយចិត្តនិងពលឺព្រះអាទិត្យដល់ក டை ក៏ប៉ុន្តែបើមិនមានពលឺព្រះអាទិត្យបែបនេះក្រុមហ៊ុនលក់លីហាលប្រហែលជាត្រូវខ្វះខុនហើយមើលទៅតើគេអាចដឹងអំពីសមត្ថភាពរបស់អ្នកបែបណាទៅ បើអ្នកមិនដោះស្រាយនឹងជួបមុខបញ្ហាម្ដងផងនោះទោះយ៉ាងគេអាចដឹងពីភាពរងមមពិតរបស់ដើមជាមួយដើមដោយសារតែវាស៊ូទ្រមជាមួយនឹងខ្ចូលបកបក់ខ្លាំងទឹកហូរដល់ខ្លាំងឬអាកាសធាតុដ៏អាក្រក់ផ្សេងទៀតបានបើអ្នកសួរទៅជាងធ្វើដៅឬកម្បិនអ្នកនឹងដឹងរឿងសំខាន់តែសំខាន់មួយរឿងនោះគឺដៅនិងកម្បិតដែលរងមមជាងគេបំផុតត្រូវបានដុតដោយសារកម្ដៅភ្លើងដ៏ក្តៅបំផុតចូលគុំคลាយរលបញ្ហាពីព្រោះរលបញ្ហាទាំងនោះគឺជាឱកាសដែលធ្វើឲ្យអ្នកជោគជ័យ ចូលចងចាំទៀតថាបញ្ហាឬកិច្ចការលំបាកមិនដែលសំឡាប់មនុស្សនោះទេហើយមនុស្សក៏មិនគួរបណ្តោយឲ្យខ្លួនឯងស្លាប់ដោយសារបញ្ហានៃការលំបាកនោះដែរ